ថ្ងៃនេះយើងនឹងរៀនអំពីការប្រៀបធៀបទីតាំងឆ្វេងកណ្ដាលនិងស្ដាំនៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតកោ1ទំព័រទី8តាមបីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់និងខ្មៅដៃ បើកូនមិនយល់ពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់សួរប៉ាបងឬតាយាយក៏បានត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនមុននឹងធ្វើលំហាត់នេះកូនៗត្រូវមើលចំណុចគួរចងចាំជាមួយអ្នកគ្រូសិនតោះឥឡូវកូនមើលកូនស្វាទាំង3នេះជាមួយអ្នកគ្រូ មកយើងនិយាយពីទីតាំងរបស់កូនស្វាទាំង3នេះតើកូនស្វាទាំង3នេះនៅឯណាឥឡូវកូនស្វាទាំង3នេះនឹងប្រាប់ពីទីតាំងរបស់ពួកគេកូនស្វាទី1ខ្ញុំនៅខាងឆ្វេងកូនស្វាទី2ខ្ញុំនៅកណ្ដាលកូនស្វាទី3ខ្ញុំនៅខាងស្ដាំដូច្នេះទីតាំងរបស់កូនស្វាទាំង3នេះគឺឆ្វេងកណ្ដាលនិងស្ដាំ តោះឥឡូវយើងនឹងលេងល្បែងទូទាយទីតាំងជាមួយគ្នារបៀបនៃការលេងកូនត្រូវបដូរវេនគ្នាធ្វើជាមេក្រុមពេលមេក្រុមចង្អុលទៅរូបភាពដោយកុំឲ្យកូនក្រុមឃើញរូបភាពនោះរួចនិយាយថាទាយឆ្វេងកណ្ដាលឬស្ដាំកូនក្រុមទាយមេក្រុមបង្ហាញរូបភាពឲ្យកូននិយាយពីទីតាំងដែលមេក្រុមចង្អុលបើកូនក្រុមណាទាយត្រូវឈ្នះបាន1ពិន្ទុតោះឥឡូវធីតានិងវិទូនឹងសាកល្បងលេងឲ្យកូនមើលទាំងអស់គ្នា ធីតាធ្វើជាមេក្រុមមុនទាយឆ្វេងកណ្ដាលឬស្ដាំស្ដាំស្ដាំត្រឹមត្រូវឈ្នះបាន1ពិន្ទុវិទូធ្វើជាមេក្រុមម្ដងទាយឆ្វេងកណ្ដាលឬស្ដាំកណ្ដាលកណ្ដាលត្រឹមត្រូវឈ្នះបាន1ពិន្ទុវេនធីតាទាយឆ្វេងកណ្ដាលឬស្ដាំកណ្ដាល ឆ្វេងពីទូទាយមិនត្រូវទេដូច្នេះមិនទទួលបានពិន្ទុទេកូនកូនបន្តលេងបែបនេះរហូតដល់ម្នាក់ម្នាក់ចង្អុលយ៉ាងហោចណាស់ឲ្យបាន3ដងអ្នកដែលបានពិន្ទុច្រើនជាងគេអ្នកនោះគឺជាអ្នកឈ្នះពេលកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់ម៉ាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ា ឲ្យទាញយកពីវេបសាយរបស់ក្រសួងអប់រំយុវជននិងកីឡាឬទិញពីបណ្ណាគារ